សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកតាមដាននៅព័ត៌មានទៀតហើយបាទព័ត៌មាននេះគឺមានចំណងជើងថាបឹងយក្សឡោមមិនមែនកើតដោយសារតែយក្សឡោមពត់រកនាងសក់ក្រអូបនោះទេគឺដោយសារតែចុចបាទចង់ដឹងថាដោយសារតែអ្វីទៅយើងទៅតាមដានទាំងអស់គ្នាកូនខ្មែរមួយចំនួននៅតែជឿលើរឿងព្រេងនិទាននៅក្នុងសៀវភៅដែលនិយាយពីរឿងនៃទីកន្លែងជាក់ស្ដែងដូចជារឿងបឹងយក្សឡោមគឺមានកូនខ្មែរខ្លះនៅតែគិតវាកើតឡើងគឺដោយសារតែយក្សឡោមពាត់ព្រៃដើម្បីរកនាងសក់ក្រអូបដែលជាបុត្រីរបស់ស្ដេចយក្សដែលរត់ចេញពីព្រះនគរជាមួយនឹងបុរសម្នាក់ដែលស្ដេចក្រុងយក្សដឹងរឿងរ៉ាវទាំងនេះទើបបញ្ជាឲ្យយក្សដែលជាកូនចៅយាមល្បាតពាត់ព្រៃនោះយ៉ាងមិនមាំហើយឲ្យយក្សមួយក្រុមទៀតដកព្រៃប្រឹក្សាក្រវែងចោលខ្ទេចខ្ទីតែម្ដងហើយនាំគ្នាជីកកកាយរកនាងសក់ក្រអូបតែទោះបីជាជីករកយ៉ាងណាក៏រកពុំឃើញទើបទីនោះក្លាយទៅជាបឹងមួយហើយត្រូវគេបានដាក់ឈ្មោះថាបឹងយក្សឡោមតែម្ដងប៉ុន្តែនេះគ្រាន់តែជារឿងនិទានតែប៉ុណ្ណោះតាមពិតបឹងយក្សឡោមគឺដែលស្ថិតនៅក្នុងឃុំយក្សឡោមស្រុកបានលុងខេត្តរតនគិរីមួយនេះគឺជាបឹងដែលបានកើតឡើងដោយសារបន្ទុះភ្នំភ្លើងតាំងពីជាង4000ឆ្នាំមុនមកម្ល៉េះបាទសូមជម្រាបផងដែរថាបឹងយក្សឡោមគឺជាបឹងមួយដែលស្ថិតនៅក្នុងឃុំយក្សឡោមស្រុកបានលុងខេត្តរតនគិរីបឹងយក្សឡោមជារមណីយដ្ឋានធម្មជាតិដ៏ស្រស់ត្រកាលគ្មានពីរនៅក្នុងប្រទេសដែលបានកើតឡើងដោយសារតែបន្ទុះភ្នំភ្លើងតាំងពីរាប់រយពាន់ឆ្នាំមុនមកម្ល៉េះទិដ្ឋភាពនៅក្នុងបឹងយក្សឡោមមើលទៅគឺដាច់កន្ទុយភ្នែកដែលមានព្រៃព្រឹក្សាដុះអមជុំវិញបឹងគឺដែលជាម្លប់សម្រាប់កំសាន្តរីឯផ្ទៃទឹកវិញគឺមានពណ៌ខៀវស្រងាត់តែម្ដងទឹកត្រជាក់ថ្លាឆ្វង់ស្ទើរតែអាចឆ្លោះមើលមុខបានរហូតធ្វើឲ្យអ្នកទស្សនាមិនចង់ឃ្លាតពីកន្លែងនេះឡើយរមណីយដ្ឋានបឹងយក្សឡោមគឺមានចម្ងាយប្រមាណជា9គីឡូម៉ែត្រពីទីក្រុងបានលុងដែលជាបេះដូងនៃខេត្តរតនគិរីហើយនៅពេលថ្មីៗនេះបើយោងតាមគេហទំព័រ earth.com គឺបានចុះផ្សាយនៅថ្មីៗនេះថាបឹងយក្សឡោមស្ថិតនៅក្នុងក្រុងបានលុងបាទស្ថិតនៅក្នុងក្រុងបានលុងខេត្តរតនគិរីបានជាប់ចំណាប់ថ្នាក់លេខ12នៅក្នុងចំណោមបឹងធម្មជាតិដែលកើតចេញពីបន្ទុះភ្នំភ្លើងកាលពី4ឆ្នាំមុនមកម្ល៉េះចំនួន15ដែលគេរកឃើញនឹងស្រាវជ្រាវឃើញនៅលើពិភពលោកបាទគឺបង់ចំនួន15គឺខ្មែរយើងជាប់ចំលេខ12នៅក្នុងចំណោមបង់ដែលស្អាតហើយកាត់ចេញពីបំទុះភ្នំភ្លើងដែលធ្វើឲ្យកាត់ចេញជាបង់រហូតមកដល់សប្តាហ៍ថ្ងៃបាទនេះគឺបង់យក្សឡោមស្ថិតនៅក្នុងខេត្តរតនគិរីដែលមានសម្រស់ស្រស់ស្អាតសម្រាប់ប្រជាជនកម្ពុជានិងអ្នកទេសចរជុំវិញពិភពលោកមកទស្សនាផងដែរបាទគឺពិតជាមានទេសភាពស្អាតមែនទែនបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទតែព័ត៌មានទី2នេះគឺមានចំណងជើងថាហាមដាច់ខាតមិនឲ្យដាំដើមទាំងនេះនៅជុំវិញផ្ទះជាដាច់ខាតបាទចង់ដឹងថាដើមអ្វីខ្លះទៅបានគេមិនអោយដាំហើយព្រោះហេតុអ្វីបាទតាមជំនឿចាស់ៗបុរាណគឺគាត់ហាមដាំជាដាច់ខាតនៅដើមឈើមួយចំនួនដែលពួកគាត់ជឿថាពួកវាគឺជាដើមឈើអពមង្គលដើមទាំងនេះគឺរារាំងលុយកាក់និងទ្រព្យសម្បត្តិមិនអោយហូរចូលផ្ទះរបស់លោកអ្នកហើយផ្ទុយមកវិញគឺនាំមកនៅជំងឺចូលផ្ទះជំនួសវិញដោយអ្នករស់នៅក្នុងផ្ទះរស់មិនបានសុខគ្មានសន្តិភាពនឹងគ្នាឡើយតោះយើងតោះសូមអានទាំងអស់គ្នាដូចខាងក្រោមតើមានដើមឈើទាំងនេះដែរឬទេនៅក្នុងផ្ទះបើសិនជាមានគួរតែពិចារណាកាប់ចោលជាបន្ទាន់បាទទី1គឺដើមមកបាទគឺដើមមកុដស្វា
បាទគឺដើមមកុដស្វាតាមជំនឿចាស់ចាស់បុរាណដើមនេះគឺនាំគេឈ្មោះអសោចទៅដល់បរោះបរោះរស់នៅក្នុងផ្ទះគឺដោយសារតែឈ្មោះរបស់វាអាក្រក់ស្ដាប់ពេកបាទគឺដោយសារតែឈ្មោះវាអាក្រក់ទើបគេមិនឲ្យដាំបាទគួរតែដូរឈ្មោះវាចេញទៅដើម្បីឲ្យល្អឡើងវិញបាទទី2គឺដើមមរុំដើមមរុំគឺត្រូវបានគេចាត់ទុកថាជាដើមស្ដេចថ្នាំនិងស័ក្តិសិទ្ធិដែលគួរតែរក្សាទុកនៅទីដីទំនេរឬក៏ដីចំការទីវត្តអារាមរាជវាំងជាដើមគឺមិនមែនទុកសម្រាប់ដាំនៅក្នុងផ្ទះប្រជាជនសាមញ្ញនោះទេទី3នោះគឺដើមល្ហុងជាការប៉ាត់ល្ហុងគឺមាននៅក្នុងគ្រប់ផ្ទះរបស់ប្រជាកសិករនិងផ្ទះអ្នកទីក្រុងមួយចំនួនហើយវាគឺជាដំណាំហូបផ្លែដ៏សាមញ្ញសម្រាប់គ្រួសារនីមួយៗផងដែរប៉ុន្តែក្លិនដើមល្ហុងគឺបង្កឲ្យអារម្មណ៍ក្មេងមិនសប្បាយចិត្តនិងខឹងក្រហល់ក្រហាយនាំឲ្យពួកគេមិនចោះសម្រងគ្នានៅក្នុងផ្ទះបាទដូច្នេះគួរតែដាំដើមល្ហុងនេះនៅមាត់ទ្វាររបងគុំដាក់នៅជុំវិញផ្ទះអីជាការប្រសើរបាទទី4នោះគឺដើមផ្កាចរណៃក្លិនផ្កានេះគឺអាចប៉ះពាល់ទៅដល់ភាពឆាប់ពេញវ័យរបស់ក្មេងស្រីនិងបង្កបញ្ហាទៅដល់អារម្មណ៍ក្មេងស្រីដូច្នេះមិនគួរដាំវានោះឡើយទី5គឺដើមផ្ការំយោតាមជំនឿបុរាណផ្ការំយោគឺជាផ្កានាំក្តីក្តាំងចូលផ្ទះមន្ត្រីសម័យបុរាណដែលនិយមដាំដើមឈើគឺមិនចូលចិត្តដាំដើមនេះទេព្រោះវានាំរឿងក្តីក្តាំងចូលមកផ្ទះឥតឈប់ឥតឈរបាទផ្ការំយោក៏មិនល្អដែរបាទទី6គឺដើមរកាដែកបាទដើមរកាដែកគឺយើងតែងតែដឹងទាំងអស់គ្នាហើយថាវាមិនល្អនោះទេដើមនេះគឺជាដើមអពមង្គលជាងគេនៅក្នុងព្រះពុទ្ធសាសនាហើយវាគឺជាដើមសម្រាប់ធ្វើទិរណកម្មមនុស្សផិតក្បត់បាទវាគឺជាដើមសម្រាប់មនុស្សផិតក្បត់គឺឡើងដើមរកាដែកគេដែលយើងតែងតែនិយាយនោះថាអ្នកណាយកប្តីប្រពន្ធគេប្រយ័ត្នឡើងដើមរកាដែកបាទទី7នោះគឺដើមម្លិះរួតបាទគឺដើមម្លិះរួតដើមម្លិះរួតនេះគឺហាមដាំនៅក្នុងផ្ទះជាដាច់ខាតពីព្រោះវាគឺជាដើមឈើសាំនៅក្នុងព្រៃដែលជាទីខ្មោចតៃហោងសុំអាស្រ័យនៅក្នុងផ្កានេះហើយវានាំមកនៅរឿងរ៉ាវគួរឲ្យខ្លាចនិងជំងឺចូលផ្ទះផងដែរទី8នោះគឺដើមផ្កាចំប៉ីបាទផ្កាចំប៉ីតាមជំនឿដើមនេះគឺអាចដាំបានតែនៅក្នុងទីធ្លាសាធារណៈឬតែវត្តអារាមនោះទេដាំនៅក្នុងផ្ទះវាបង្កឲ្យប្តីប្រពន្ធគឺមានការរកាំរកូសឬក៏អាចឈានដល់ការបែកបាក់គ្នាផងដែរទី9ចុងក្រោយនោះគឺដើមឫស្សីដើមឫស្សីត្រូវបានគេប្រើប្រាស់សម្រាប់សែងខ្មោចនាសម័យបុរាណតាមជំនឿគឺការដាំដើមនេះនៅក្នុងផ្ទះគឺមិនមែនជារឿងល្អនោះទេទោះជាយ៉ាងណាប្រជាជនសម័យទំនើបចាត់ទុកដើមឫស្សីគឺជាដើមលាភសំណាងនៅពេលដែលដាំវាតាំងពីតូចនៅមាត់របងផងដែរបាទគឺដើមឫស្សីនេះគឺជាដើមឫស្សីរបស់ខ្មែរយើងដែលតែងតែធ្វើដាំនៅជុំវិញផ្ទះការសម័យមុនហើយនឹងនៅក្នុងដូចជាសម័យលង្វែកតាមខ្ញុំចាំមិនដឹងថាខុសឬត្រូវទេគឺប្រទេសខ្មែរយើងទីក្រុងខ្មែរយើងនគរខ្មែរយើងគឺដាំដើមនេះព័ទ្ធជុំវិញតែម្ដងគឺដើម្បីការឈ្លានពានការពារការឈ្លានពានពីប្រទេសសៀមប៉ុន្តែប្រទេសសៀមបានបាញ់ប្រាក់ដួងចូលមកក្នុងគុំឫស្សីរបស់ខ្មែរយើងហ្នឹងគឺដើម្បីឲ្យប្រជាជនខ្មែរយើងដើម្បីចង់បានប្រាក់ដួងគឺដោយសារតែឃើញប្រាក់ដួងនៅក្នុងនោះច្រើនគឺបាននាំគ្នាកាប់មួយថ្ងៃបន្តិចមួយថ្ងៃបន្តិចគឺដើម្បីយកប្រាក់ដួងរហូតដល់កាប់អស់ធ្វើឲ្យសៀមអាចវាលុកចូលទៅក្នុងនគរខ្មែរដើម្បីដណ្ដើមនគរខ្មែរបានតែម្ដងបាទនេះគឺជាប្រវត្តិសាស្ត្រខ្មែរមួយដែលយើងមិនអាចបំភ្លេចបានជាមួយនឹងដើមឫស្សីបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំងពីរនេះត្រឹមប៉ុណ្នេះបាទក៏សូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា